ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមានវិធីសាស្ត្រខ្លីៗចងចែកជូនបងប្អូនរាល់ពេលដែលយើងដោទូរស័ព្ទគឺយើងអត់មានលេខដែលយើងសែវទេមែនទេពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំចង់ចែកម្លែកពីការ copy ពីទូរស័ព្ទចាស់មកទូរស័ព្ទថ្មីបែបងាយយើង copy បានទាំងអស់ណាពុកម៉ែបងប្អូនមកឥឡូវយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាមកហើយនៅក្នុងនឹងដែរគឺយើងត្រូវប្រើប្រាស់កម្មវិធី2ពុកម៉ែបងប្អូនហើយកម្មវិធីនោះគឺមានភាពងាយស្រួលទេណាគឺយើងប្រើប្រាស់រងថ្ងៃហ្នឹងហើយកម្មវិធីមួយគឺ Telegram ហើយមួយទៀតគឺ MC Backup ណាយើងដោនកម្មវិធីហ្នឹងមកចូលកម្មវិធីចូលដល់ទូរស័ព្ទដែលយើងមានលេខទូរស័ព្ទហ្នឹងមកពុកម៉ែបងប្អូនហើយយើងធ្វើការរងចាំតិចទៅនេះពុកម៉ែបងប្អូនកម្មវិធីយើងបានដោនមកហើយណាអញ្ចឹងនៅខាងទូរស័ព្ទដែលយើងមានលេខទូរស័ព្ទគឺយើងគ្រាន់តែចុចលើហ្នឹងទៅនេះអ្នកនរគ្នាគឺវាឲ្យ backup ណា backup លេខដែលមាននៅក្នុងហ្នឹងគឺចូលក្នុងកម្មវិធីហ្នឹងមកឥឡូវយើងទៅ backup ទាំងអស់គ្នាវាលឿនដែរទេការ backup របស់វាណានេះយើង backup បានហើយអញ្ចឹងយើងយកនេះចុច send មកហើយយើង send តាមរយៈ Telegram យើង send តាមអីក៏បានដែរណាតែតាម Telegram វាមានភាពងាយស្រួលជាងណាមកខ្ញុំ send ចូល Telegram មួយសិនមកឥឡូវយើងមកមើលទូរស័ព្ទថ្មីយើងវិញឥឡូវអត់ទាន់មាននេះទេណាអត់ទាន់មានលេខទេតោះឥឡូវយើងចូលទៅ Telegram ទៅមើលកម្មវិធីដែលយើងបាន send នោះណានេះកម្មវិធីពុកម៉ែបងប្អូនយើងចុចលើវាមួយមកយើងយកអូខេមកនេះណាគ្នាយើងធ្វើតែប៉ុណ្ណឹងគឺបានតែម្ដងណានេះលេខដែលយើងបាន sell មិញណាលេខដែលយើងបាន sell មិញគឺវាចូលមកអស់ហើយណាគឺបានគ្រប់លេខតែម្ដងណាអញ្ចឹងពេលដែលយើងផ្លាស់ប្ដូរទូរស័ព្ទម្ដងយើងពិបាកក្នុងការ sell លេខណាតែយើងធ្វើកម្មវិធីនេះវាងាយស្រួលណាគឺយើងដូរទៅយើងបានលេខចាស់យើងទៅដែរហើយវិធីនេះយើងប្រើប្រាស់ចំពោះជាមួយ iPhone ក៏បានដែរពុកម៉ែបងប្អូនយើងធ្វើដូចគ្នាយ៉ាងដែរតែគ្រាន់តែ iPhone វាមាន Telegram យ៉ាងមកយើងបើក down ដូចគ្នាណាយើងបើក down ដូចគ្នាក៏ប៉ុន្តែ iPhone វាខុសគ្នាបន្តិចត្រង់នេះណាយើងបើកកន្លែង Telegram ហ្នឹងមកបន្ទាប់មកគឺយើងយកកន្លែងshare ណាយើង share មកហើយនៅក្នុងនេះវាមាននេះវាមានcontrol នេះវាមានហូបក្បាលមនុស្សណាពុកម៉ែបងប្អូនខ្ញុំអានអក្សរអត់ត្រូវទេខ្ញុំហៅហ្នឹងសិនវាមាន my contact ណាវាមាន my contact មួយនៅកន្លែងហ្នឹងហើយដល់អញ្ចឹងយើង send ចូល my contact មកគឺវានឹងមានលេខដែលយើងចង់បានហ្នឹងហើយណាអញ្ចឹងវិធីវាងាយទេណាមកឥឡូវយើងមកមើលលេខម្ដងទៀតណានេះគឺដូចគ្នាគឺលេខហ្នឹងគឺដូចគ្នាណាលេខហ្នឹងគឺយើង send មកមិញគឺដូចគ្នាអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយជួយ Subscribe វីដេអូមួយផងដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា